សូមមស្សការក្រាបថ្វាយបង្គំចំពោះសម្តេចអង្គនៃព្រះសម្មាសម្ពុទ្ធថ្វាយបង្គំចំពោះគុណនៃព្រះធម៌មូលលើដោយគុណព្រះអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពការទាំងពួងសូមមស្សការចំពោះសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមទាំងអស់នៅក្នុងព្រះរាជាចក្រកម្ពុជាសូមធ្វើការរាប់អានចំពោះលោកម្ចាស់ទាំងពីរព្រះអង្គដែលមានអាយុតែបានគង់តែគង់ស្ដាប់ព្រះធម៌ទេសនានៅក្នុងឱកាសពលាគ្រានេះសូមចម្រើនពរចំពោះញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាតែជាពិសេសគឺលោកម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យរួមមានលោកស្រីមាសផល្លានិងលោកសួនបុណ្យព្រមទាំងបុត្រត្រូវជាកូននៃសពលោកមាសសិដ្ឋានិងលោកស្រីសួងកំហេងព្រមទាំងបុត្រត្រូវជាកូននៃសពលោកមាសឈិននីនិងលោកស្រីម៉ៅសុភិរិណាព្រមទាំងបុត្រត្រូវជាកូននៃសពលោកស្រីមាសភីណានិងលោកឆាន់ស្រស់ព្រមទាំងបុត្រត្រូវជាកូននៃសពទី5លោកឥតសួងមុនីព្រមទាំងបុត្រត្រូវជាកូនប្រសានៃសពដោយថ្ងៃនេះអាភិបមានឱកាសសម្ដែងព្រះធម៌ជាលើកទី2នៅក្នុងគេហដ្ឋានរបស់បងប្រុសបងស្រីដែលត្រូវជាកូននិងកូនប្រសារបស់លោកយាយបាសិកាមានភឿនតែគាត់បានធ្វើមរណកាលទៅក្នុងបជនមាយុ79ឆ្នាំហើយថ្ងៃនេះជាថ្ងៃទី7យើងនិយាយភាសាមួយទៅថាទី7និយាយភាសាសាមញ្ញឲ្យស្រួលស្ដាប់ថាបុណ្យ7ថ្ងៃគម្រប់ខួបរបស់លោកយាយឧបាសិកាមានភឿននៅក្នុងឱកាសពលាគ្រានេះហើយសូមខន្តីអភ័យអត់ទោសញាតិញោមនៅទីនេះក៏ដូចជាញាតិញោមដែលមើលនៅក្នុងការ live ក្រែងលោសំឡេងអាត្មាហ្នឹងអត់ស្រួលព្រោះឲ្យតែនិយាយច្រើនវារៀងញ័រនឹងកើតរោគអីញាតិញោមតែមិនថាប៉ុន្តែគ្រាន់តែថាអញ្ចឹងដូចអាត្មាសំដែងផ្ដាំថ្ងៃមុនថាម៉េចថាធ្វើអីក៏ដោយមិនចាំបាច់ផ្គាប់ចិត្តអ្នកដតីខ្លាំងពេកទេញាតិញោមសំខាន់យល់តែអារម្មណ៍ក្រុមគ្រួសារខ្លួនឯងប្តីប្រពន្ធនិងខ្លួនឯងនឹងទៅបានហើយរឿងអ្នកដតីមិនចាំបាច់ខ្វល់ទេញាតិញោមអត់ចាំបាច់ខ្វល់ច្រើនទេយើងត្រូវពិចារណាថាពីមុនអាត្មាធ្លាប់គិតចឹងដែរទេសនានឹង
មានគេជេរអាត្មាថ្ងៃនោះដល់ទៅពេលអាត្មាមើលចំកន្លែងមួយចំទេសនានឹងតម្រូវចិត្តយឹកញោមឲ្យបានគ្រប់គ្នាណាអង្ការនោះតំបួបានប្រហែលជា3ឆ្នាំយឹកញោមអញ្ចឹងខ្លាចយឹកញោមអត់ពេញចិត្តខ្លាចយឹកញោមអត់មុនអត់មានលុយចាយហ៎តោះអញ្ចឹងខំប្រឹងយកចិត្តយឹកញោមចង់តែអាត្មាអញទេសនាធ្វើមិនចង់ផ្គប់ចិត្តយឹកញោមគ្រប់គ្នានោះដល់ទៅពេលអាត្មាមើលសភៅមើលទៅចំកន្លែងមួយកន្លែងដែលប្រពុតព្រះអង្គគេជេរដែរនាងមាគន្ធរាញាតិញោមជេរព្រះអង្គជេរនោះជេរព្រះអនន្តថាបើពុតព្រះអង្គដល់ចម្រើននិមន្តទៅកន្លែងផ្សេងទៅព្រះអង្គឲ្យតថាគតទៅណាទៅកន្លែងណាដែលអត់មានគេជេរនោះព្រះអង្គចុះបើតថាគតទៅកន្លែងនោះគេជេរតថាគតទៀតទៅកន្លែងផ្សេងទៅព្រះអង្គចុះបើទៅកន្លែងនោះគេជេរទៀតទៅកន្លែងផ្សេងទៅព្រះអង្គចុះបើតថាគតទៅកន្លែងផ្សេងគេជេរតថាគតទៀតតែ3ដងគឺព្រះអនន្តលែងហ៊ានតជាមួយព្រះតែ3ដងឯងព្រះអនន្តនៅស្ងៀមបានប្រពុតព្រះអង្គសម្ដែងថាមនាលអនន្តឲ្យគេជេរសិនទៅតែ7ថ្ងៃគឺគេជប់ជេរអកោសយៈសទ្ធិនឹងចងគាថា500ណាញញុំមិនជេរដោយខ្លួនឯងទេជួលគេឲ្យជេរទៀតជួលគេឲ្យជេរទៀតណាមិនអស់លុយតិចទេណាហើយប៉ុន្តែអ្វីដែលបានវិញយ៉ាងម៉េចញញុំធ្លាក់ទៅក្នុងនរកឃើញទេជេរព្រះអង្គដូចនាងចិញ្ចាអីនោះឃើញទេចោតព្រះអង្គពុំដែងធေါ်អញ្ចឹងល្អណាមុខគេមុខឯងធ្វើត្រឹមត្រូវណាណែអត់មានគិតគូទេ79ខែណែគេមកចោតព្រះអង្គគេមកចោតព្រះអង្គនាងចិញ្ចាហ្នឹងគេមកចោតព្រះអង្គព្រះអង្គកំពុងសំដែងធម៌ជិះគេមកទៅតាមត្រូវណាមុខគេមុខឯងធ្វើសភាពណាណែមើលកូននៅក្នុងផ្ទៃនេះកូនណាគេនេះ7ខែនេះមកចោតព្រះអង្គអញ្ចឹង7ខែប៉ុន្តែពោះដូចលោកម្ចាស់នោះអញ្ចឹងចិត្តគ្រប់ខែព្រោះចិត្តគ្រប់ខែដែរនោះអាត្មាមិនដឹងឆាន់អីថាឲ្យបានក្បាលពោះដូចលោកពោះ7ថ្ងៃគេនឹងគ្មានទាន់បាននិយាយគ្នាម៉ាត់ទេនេះបើលោកនៅតែក្នុងបន្ទប់អាត្មានៅទៅលើសាលានោះឲ្យដល់ពេលចេញមកវិញមានទាន់បានសឹងណាដូចម្សិលមិញអញ្ចឹងហើយបើសឹងបងស្រីទៀងចិត្តអញ្ជើញទៅនោះទទួលបងស្រីឲ្យមានទាន់បានសឹងណាគេមកយកទៅទេសនានៅពូតកួយនោះទៀត7:05ញាតញោមហើយនឹងហើយរវល់ប៉ុន្តែរវល់ម្ដងអាចារ្យមាននេះប៉ុន្តែអាចារ្យមានរវល់7ដងបានបរហាអាត្មារវល់ម្ដងណាព្រោះទៅម្ដងគេឲ្យបាន50,000ហ្នឹងអញ្ចឹង7ដងបានបរហាអាត្មាមករួងទៀតបងខ្ញុំទៀងប៉ុណ្ណឹងអញ្ចឹងបាញ់ម៉ាយស្អែកទេសនាម្ដងទៀតណាពេលលោកនេះទេសនាវេន5ដងមិនទាន់បានប្រហែលបងផ្ទះបងទៀងម្ដងផងនេះអត់ទេថ្ងៃក្រោយឆ្នាំក្រោយមិនម៉េចមើលទៅវេនណា12លោកណាចាប់បានមកឲ្យគណាអងឯងចាប់ទេសវេនផ្សេងឥឡូវទេសនោះអត់បានទេសទេមកទេសផ្ទះបងឯនោះប្រពល់ឲ្យលោកម្ចាស់ភាព
ភ័យកំពុងឲ្យញីញ័រញីញ័រនោះមិនដឹងមិនទេតែមនុស្សច្រើនអត់ទេទៀតភ័យឡើងទៅមិនដឹងមិនចាញ់ស្រាប់អត់មិនលោកថាកណាដូចអត់មិនទេលោកពូចាញ់ស្រាប់ញឹកញោមឡើងទៅញ័រព្រោះព្រះអង្គនៅវិញលែងហ៊ានទេហ្មងជួនកាលអាត្មាមិនទាន់បានត្រៀមអីផងអាឡៃទៅឲ្យបើញឹកញោមគេកាន់សភៅឡើងមកឃើញញឹកញោមច្រើនប្រុតទៅវិញរើលោកទេឯណាលោកទេទៅញ័រក្នុងបន្ទប់នោះក្រាមហ៊ានទេទៅលោកពូក្រាមហ៊ានទេទៅលោកពូទេចំនួនក្រាមផងទេចំនួនក្រាមផងបើបាន250,000ក្រាមសុំតែ200,000ទេអេលោកនេះអឺបាក់អើយបាក់ញញុំបរិស័ទទាំងឡាយមិនថាចឹងមិនថាធម៌ទេសនាអាត្មានឹងមានគ្រប់ទម្រង់ចង់សំដែងនិយាយរួមទៅអាត្មាបួសនឹងវាច្រើនដែរហើយទេសបែបម៉េចក៏អាត្មាចេះដែរចង់ស្ដាយលោកគ្រូអក្យក៏អាត្មាចេះទេសចង់ស្ដាយដបងសានទៅជាក៏ចេះបើបន្តទេសតាមលោកគ្រូអក្យហត់ពេកអាត្មារៀនទេសម្ដងពីដាច់ខ្យល់រៀនធ្វើសំឡេងតាមគាត់នោះគាត់ធម្មជាតិរបស់គាត់ដូចថ្ងៃមកទេសនានៅចកាចេកនេះពេលល្ងាចលោកគ្រូអក្យសំដែងពធរដល់ពេលព្រឹកឡើងគេមុនបណ្ឌិតអ្នកអុកញ៉ាអូនសំអន់នេះទេសនាម្ដងបណ្ឌិតបណ្ឌិតអស់តោះរៀនមកដាក់ទី4នេះបណ្ឌិតគេអេបណ្ឌិតប៉ុន្តែចង់និយាយឲ្យយំយំចង់និយាយឲ្យសើចសើចកុំចេះតែហ៊ានលោកម្ចាស់ទាំងពីរអង្គមើលប្រកាសថាអ្នករៀនបានបរិញ្ញាខ្ពស់អ្នកចប់បណ្ឌិតមកនិយាយឈ្នះអុកញ៉ាអូនសំអន់ទៅមិនរួចទេឲ្យស្ពៃនឹងហើយចូលកន្លែងអ្នកធំយើងនិយាយបែបអ្នកធំចូលកន្លែងណាធរអាយើងនិយាយអភិធម្មទៅចូលកន្លែងណាកន្លែងគេលេងបៀយើងនិយាយបៀងលេងស៊ីគូសុតចូលកន្លែងណាអាកន្លែងគេចូលចិត្តនិយាយដើមគ្នានិយាយដើមគេសុតដល់ទៅពេលយើងមនុស្សគេស្រឡាញ់ច្រើនទៅណាក៏គេចូលចិត្តទៅណាក៏គេស្រឡាញ់មនុស្សគេហៅថាចូលស្ទឹងតាមបត់គេហៅថាអ្នកចេះអ្នកចេះ10មិនបានប្រហែលអ្នកប្រសពមួយអាត្មាមិនមើលអ្នកចេះប៉ុន្តែអ្នកប្រសពហ្នឹងហើយអីកំថាអូតិចលោកម្ចាស់អង្គណាអីរៀនចប់អីបរិញ្ញាបណ្ឌិតអីណាចង់មកអីបណ្ណាំងជាមួយអុកញ៉ាអូនសំអននេះទៅមិនរួចទេអាចារ្យមានទៅមិនរួចចឹងមកឲ្យស្ពៃហ្នឹងហើយចឹងបានថាបើករបងកញ្ចក់មកវិញថាញាតិញោមត្រូវចេះពិចារណាដោយខ្លួនឯងពិចារណាដោយខ្លួនឯងនៅក្នុងសេចក្តីមួយបានប្រពុតព្រះអង្គសម្ដែងថាមិនចាំបាច់ផ្គប់ចិត្តអ្នកដទៃពេកទេយើងធ្វើទៅមានបណ្ណាធ្វើប៉ុណ្ណឹងទៅហើយសេចក្តីល្អរបស់យើងយើងធ្វើទៅមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចទៅហើយមិនចាំបាច់អ្នកណាដឹងថាយើងធ្វើល្អមិនចាំបាច់ឲ្យអ្នកណាដឹងថាយើងនឹងកំពុងសាងល្អបាច់ទេមានអ្នកណាដឹងទេវតាគេកត់ហើយទេវតាគេដឹងហើយសេចក្តីល្អរបស់យើងនឹងជាពិសេសធ្វើជាមួយម៉ែឪនឹងមិនបាច់ចាំបាច់តោខែភ្ជុំបិណ្ឌចាំមនុស្សមកច្រើនបានថ្វាយគុំម៉ែឪមិនបាច់ទេថ្វាយគុំគាត់រាល់ថ្ងៃទៅថ្វាយគុំគាត់រាល់ថ្ងៃទៅទេវតាគេកត់ទុកក្នុងបញ្ជីក្រាំងមាសបាត់ទៅហើយកូនណាដឹងគុណកូនណាមិនដឹងគុណគឺគេដឹងច្បាស់ណាស់
ហើយបុណ្យកុសលដូចថ្មសំដែងកណ្ដាលហ្នឹងថាគ្មានអ្នកណាម្នាក់ចាត់ចែងចំនួនទេដូចថ្មនិយាយមិញនិយាយលេងប៉ុន្តែលេងក្នុងន័យបន្លំមែនមែនបានន័យថាអាចារ្យមានមកចាត់ចែងខ្លួនឯងមកចាត់ចែងអូញោមនេះបានឡើងចេះញោមនោះបានឡើងចុះមែនទេសុទ្ធតែកម្មជាអ្នកចាត់ចែងទាំងអស់ញាតិញោមមានបុណ្យគឺមានសេរីស្ដាប់ហ៎មានបុណ្យគឺមានសេរីហើយបុណ្យរបស់យើងនោះអត់អាចអ្នកណាមកលួចបានទេក្នុងពេលមួយព្រាមម្នាក់ព្រាមនឹងគឺពូកែហើយអាណាតបណ្ឌិកសទ្ធិនឹងចូលចិត្តព្រាមនឹងណាហើយព្រាមនឹងមកដល់អាចារ្យមានអញ្ចឹងតទៅឃើញអាណាតបណ្ឌិកសទ្ធិហើយអាណាតបណ្ឌិកសទ្ធិនឹងដូចបងប្រុសអង្គុយលើកៅអីអញ្ចឹងដូចបងអញ្ចឹងដល់តពេលអាចារ្យនឹងដឹងថាសេរីនឹងនៅកន្លែងណាផ្ទះលោកសទ្ធិនឹងគឺមានសេរីណាដល់តែអញ្ចឹងចង់បានសេរីហើយព្រាមនឹងអត់មានបុណ្យដូចអាណាតបណ្ឌិកសទ្ធិទេដល់អញ្ចឹងចង់ទៅសុំសេរីអំពីលោកសទ្ធិទៅដល់ឃើញសេរីដំបងសេរីនឹងលោតទៅទុំឈើច្រត់របស់លោកសទ្ធិនោះធម្មតាលោកសទ្ធិអញ្ជើញទៅណាគាត់មានឈើច្រត់គាត់មួយលោកសទ្ធិឈើច្រត់របស់លោកសទ្ធិនឹងស្អាតបើព្រាមចង់បានយកទៅដល់តែពេលក្រាន់តែព្រាមលោកដៃយកអាឈើច្រត់នឹងសេរីនឹងលោតទៅទុំលើអាក្បាលមន់របស់លោកសទ្ធិអាមន់គេតាំងនោះប៉ុន្តែមន់នោះគេហៅថាដូចមាសអញ្ចឹងមាសដល់អញ្ចឹងអត់យកទេទុកឲ្យលោកសទ្ធិវិញគាត់គេហៅថាពីចង់សាកចិត្តអញ្ចឹងណាមើលទៅអូលោកសទ្ធិក្បាលមន់លោកសទ្ធិមកដូចស្អាតចង់បានថាតើព្រាមឯងត្រូវការយើងឲ្យយកចុះរៀបនឹងលោកដៃយកសេរីនឹងលោតទៅទុំនៅកន្លែងផ្សេងទៀតសិតតែរបស់មានតម្លៃទាំងអស់ញញុំដល់តែពេលចុងក្រោយអស់របស់មានតម្លៃញញុំរៀបនឹងចាប់យកសេរីនឹងលោតទៅទុំកន្លែងផ្សេងរៀបតែចាប់យកសេរីលោតទុំកន្លែងផ្សេងថ្មសំដែងកាត់ឆាប់ចប់ព្រោះគេនៅចាំវត្តច្រើនដល់ពេលអញ្ចឹងមានណាចុងក្រោយដឹងសេរីលោតទៅណាញញុំសេរីនឹងលោតទៅទុំលើក្បាលប្រពន្ធរបស់សទ្ធិហើយដល់អញ្ចឹងព្រាមនឹងមិនហ៊ានសុំប្រពន្ធគេបើគេវាយអាយ៉ាស់ក្បាលហ្នឹងដល់អញ្ចឹងមានហ៊ានសុំណាបានព្រាមនឹងគិតឃើញខ្លួនឯងថាអូសេរីនឹងគឺមិនចេះតែមានចំពោះបុគ្គលគ្រប់រូបទេអ្នកដែលមានបុណ្យបានមានសេរីអញ្ចឹងលោកសទ្ធិនឹងអាណាតបណ្ឌិកសទ្ធិនឹងគឺមានបុណ្យខ្លាំងណាស់មានបុណ្យខ្លាំងណាស់បានមានសេរីនឹងទៅណាមកណាដោយសម្ដេចដៃជោអញ្ចឹងណាពាក្យថាដៃជោនឹងគឺដៃមកពីពាក្យថាដៃជះបានជឿសួរអាចារ្យមានអ្នករៀនបាលីខ្លាំងណាស់នេះហ្នឹងហើយទៅណាមកណាគេខ្លាចគេញញើតដូចបវរធបដីទៅណាមានគេហែហូមមានគេអមដំណើរជីធិបអធិបតីគេហៅថាទៅណាគឺជាអ្នកធំកន្លែងហ្នឹងគឺអត់មានអ្នកណាប្រៀបបានទេបវរធិបតីដៃជោនេះពាក្យថាដៃជោគឺដៃជាក់ដោយសម្ដេចដៃជោហ៊ុនសែនហ្នឹងឃើញគាត់ទៅណាគឺគាត់អំណាចណាហើយសួរថាអំណាចហ្នឹងបានមកពីណាមិនមែនបាននៅតែគាត់អ្នកដាក់ខ្លួនឯងទេគឺបានមកដោយសារគាត់សាងអ្វីក៏ដោយកើតឡើងអំពីការសាង
អ្វីដែលយើងសាងគឺបុណ្យហ្នឹងឯងដូចបងប្រុសបងស្រីធ្វើកឡងមកអញ្ចឹងហើយយើងធ្វើហ្នឹងពេលខ្លះមិនបានទទួលជាតិហ្នឹងទេជាតិហ្នឹងគឺយើងចាយបុណ្យចាស់ដល់ទៅពេលបុណ្យដែលយើងធ្វើហ្នឹងគឺសម្រាប់ចាយនៅក្នុងជាតិខាងមុខឯណោះប៉ុន្តែញោមខ្លះអត់ជឿទេមានអ្នកអត់ជឿច្រើនណាស់អ្នកខ្លះដល់ធ្វើបុណ្យអីបុណ្យដែរជួយផងដល់អាត្មាទេសនានៅព្រៃវែងតែអញ្ចឹងដល់វាប៉ះពាល់តិចបើមិននិយាយក៏មិនកើតអាត្មាទេហាកន្លែងរឿងគោឃាតកៈអ្នកសម្លាប់គោនាយចន្ទៈសូរកៈអ្នកសម្លាប់ជ្រូកឯនោះអាត្មាទេចំមកកន្លែងហ្នឹងអាត្មានិយាយរឿងបាណាតិបាតគុំសម្លាប់ពេចេះមួយចុះមួយវាមានបាបកម្មចេះចុះដល់អាអ្នកសម្លាប់ជ្រូកសម្លាប់គោវាថាមិនហ្នឹងទៅជឿអាលោកឈួតជ្រូកហ្នឹងលោកនឹងមានគប់ទឹកឯណាលោកនឹងកើតមានគប់ទឹកគប់ខែណាដល់អាត្មាសួរញោមអាត្មាញោមអាត្មាកើតប៉ុន្មានខែកូនឯងកើត9ខែ10ថ្ងៃអាត្មាកើតគប់ខែតើបើជុំមិនវាជេរអាត្មាអត់គប់ខែអញ្ចឹងអាគាត់នឹងជេរអាត្មាអត់ត្រូវទេជេរខុសហូតថាអាត្មានឹងសុទ្ធអត់គប់ខែអីណាណាអញ្ចឹងបានថាកុំខ្វល់ញាតិញោមអាត្មាមិនដែលខ្វល់ទេពីមុនអាត្មាធ្លាប់ទេសនានឹងលួងចិត្តញាតិញោមពុទ្ធបរិស័ទធ្វើមិនតម្រូវទៅតាមទឹកចិត្តញាតិញោមពុទ្ធបរិស័ទទាំងឡាយມັນបន្តទេគ្រាន់តែចង់បញ្ជាក់ថាធ្វើអីក៏ដោយកុំតម្រូវចិត្តអ្នកដទៃក្រៅតអំពីចិត្តខ្លួនឯងពេកញាតិញោមត្រូវធ្វើយ៉ាងចិត្តខ្លួនឯងនឹងឲ្យបានល្អអ្នកដទៃគ្រាន់តែជាអ្នកដទៃទេអ្នកមិនមែនខ្ញុំអ្នកមិនដឹងពីខ្ញុំយ៉ាងម៉េចទេសំខាន់ខ្លួនខ្ញុំខ្ញុំធ្វើខ្ញុំដឹងខ្លួនខ្ញុំរឿងសាមកុកគេនិយាយយ៉ាងម៉េចសាមកុកគេថាខ្ញុំជាខ្ញុំអ្នកមិនមែនជាខ្ញុំទេចង់និយាយថាអ្នកដទៃនឹងមិនអាចដឹងពីខ្ញុំបានទេមានតែខ្ញុំខ្លួនខ្ញុំដែលអាចដឹងខ្លួនខ្ញុំបានអញ្ចឹងអ្នកដទៃនឹងយើងមិនចាំបាច់ថាអូធ្វើគប់គុណតិចគេអត់ត្រូវចិត្តមិនចាំបាច់ទេអាត្មាទេសនាពេលខ្លះទៅទេសនាឆ្ងាយឆ្ងាយកាលមុនអាត្មាទទួលគេច្រើនញាតិញោមមួយថ្ងៃជួនកាលអាត្មាទេស5រោងក៏មានដែរដល់តែពេលទៅចុងក្រោយដឹងម្ចាស់បុណ្យគេថាម៉េចដូចគុណអើយមនុស្សច្រើនប៉ុណ្ណោះដែលគុណយូរពេកអស់មនុស្សរលីងជួនកាលទេមកអាត្មាតាកាលមុនអាត្មាពីណាអ្នកមុនកណាអ្នកមុនហើយពីណាអ្នកចង់បានអាត្មាទេកណាអ្នកចង់បានហើយពីណាអ្នកចង់ស្ដាប់កណាចង់ស្ដាប់ដូចគុណតែបើញោមចង់ស្ដាប់មិនបាច់ទេមានតែញោមមួយក៏ទេកើតដែរមិនបាច់ចាំបាច់មានញាតិញោមណាព្រោះញោមអ្នកមុនមានតែម្ចាស់បុណ្យតែ2អ្នកក៏អាត្មាទេកើតដែរសំខាន់ឲ្យតែដាក់លុយឲ្យច្រើនច្រើនមកទៅខ្វល់ស្អីដល់អញ្ចឹងដល់អញ្ចឹងទៅគាត់សោចអញ្ចឹងក៏បានដែរតែគាត់ដល់ពេលអាត្មាទៅមានតែមនុស្សមកព្រៀតហ្នឹងហើយទេសនាយើងមិនចេះតែទេសនេះណាយើងចូលយើងមើលអញ្ចឹងអាត្មាទេសនាកម្រមនុស្សចេញណាទាំងក្មេងទាំងចាស់ឲ្យបាននិយាយឲ្យយំគឺយំហ្មងអាត្មាធ្លាប់ទេសនានៅខាងព្រៃវួយនោះអាត្មានិយាយឲ្យគេយំយំចុះយើងអ្នកទេសជំនាញដែរមើលនេះណាទៅដល់យើងពេលដែលមានថ្ងៃ7អញ្ចឹងហើយប៉ុន្តែបនសពម្សិលមិញនោះប្រពន្ធនឹងយំអូយយំមួយគេប្រាប់អាត្មាថាដឹកគុណអើយអណត់ណាស់យំក៏ទៅសន្លប់អត់ទៅដឹងអីទេអាត្មាចាំអាត្មាអ្នកធ្វើលែងឲ្យសន្លប់អាត្មាសម្មិទ្ធិទេសនាបនខ្មោចមិនប៉ុន្តែសោចរហូតអាត្មារោវិធីសាស្ត្រពុំមិនឲ្យប្រពន្ធសពនឹងសោចឲ្យបាន
ដល់ទេសម្សិលមិញនឹងដល់អពកដាអាត្មានិយាយរឿងអីទេទេសទៅទេសមកមាននេះប្រពន្ធនឹងអង្គុយសោយរហូតដល់ទៅអាត្មាទេសចប់យំដែរអញ្ចឹងចង់បានថាមិនចាំបាច់គាត់ចិត្តអ្នកដតីពេកទេញាតិញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងហើយអញ្ចឹងគ្រាន់តែថាបញ្ជាក់ញាតិញោមពុទ្ធបរិស័ទទាំងឡាយឲ្យជ្រាបហើយខំប្រឹងធ្វើសេចក្តីល្អទាំងអស់គ្នាជាពិសេសគឺគុណមាតាបិតាញាតិញោមណារក្សាមាតាបិតាដល់អស់ជីវិតញោមនោះមិនធ្លាក់ទៅក្នុងអបាយទេរមែងបានទៅកាន់ឋានសួគ៌ហើយស្ដាប់ពធអញ្ចឹងដែរស្ដាប់បានខ្លះក៏បានស្ដាប់មិនបានទេក៏យកចិត្តទុកដាក់កើតទៅជាអានិសង្សប្រចាំជីវិតរបស់យើងទាំងអស់គ្នាទី1អសតាំងសណតិរមែងបានស្ដាប់នៅពធអណៈដែលមិនធ្លាប់បានស្ដាប់ទី2សតាំងបរិយោតពេតិធម៌ណាដែលធ្លាប់ស្ដាប់ហើយតែមិនទាន់ចូលចិត្តច្បាស់នឹងចូលចិត្តកាន់តែច្បាស់ឡើងទី3កង្ខាំងវិហានតិរមែងកំចាត់បងនៅសក្តិសង្ស័យចេញបានទី4ទិដ្ឋុជាងករោតិរមែងធ្វើសក្តិឃើញឲ្យត្រូវត្រង់ទី5ចិត្តមសៈបសៃតតិចិត្តរបស់បកគលអ្នកស្ដាប់នឹងគឺរមែងជ្រះថ្លាបើកាលណាញាតិញោមពុទ្ធបរិស័ទទាំងឡាយបានស្ដាប់បានពិចារណានៅក្នុងអវ័យដែលថ្មសំដែងហើយរមែងកើតទៅជាអានិសង្ស5យ៉ាងនេះឯងជាដើមសូមអនុមោទនីហ្នឹងហើយហើយធ្វើបុណ្យហ្នឹងចឹងដែរញាតិញោមណាសូមផ្ដាំព្រោះថ្ងៃហ្នឹងអឺឯលោកម្ចាស់ថ្ងៃហ្នឹងមិនដែរសឹកអ្ហ៎គាត់នៅលឺគាត់នៅមើលមុខដឹងថាសឹកមកណោះមិនម៉ាយចាំកឋិនហើយទៅទៅចាំកណាចរចាមួយប្រពន្ធឲ្យទៅមិនម៉ាយចរចាសោកមួយថ្ងៃទៅមកកំប៉ុងមិនមកកំប៉ុងអីទេគួរជុលគេប្រគៀនច្រើនឥឡូវឥឡូវអាត្មាលែងឆានគោជុលហើយបើញាតិញោមដឹងថាអាត្មាឆានគោជុលយកមករហូតគាត់ចង់ឲ្យអាត្មាទឹកនោមផ្អែមហ៎អញ្ចឹងគាត់ចាថ្ងៃណាមួយដាក់គូឡានអាចារ្យមាននេះមិនដែលឃើញអាចារ្យមានទៅអោតសោះហ្នឹងហើយអញ្ចឹងបានថាពិចារណាទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទទាំងឡាយឲ្យធ្វើបុណ្យហ្នឹងញាតិញោមណាត្រូវស្មោះត្រង់ជាមួយគ្នានឹងគ្នាកុំក្បត់គ្នាញាតិញោមណាភរិយាក៏កុំបាត់ស្វាមីស្មារតីក៏កុំបាត់ភរិយាដែរបើចង់រើស៊ីមានមកផ្ដាំជាចុងក្រោយមុននឹងទៅវត្តព្រោះអាត្មាមកនឹងចង់ឲ្យកូនចៅនឹងមានគ្រប់គ្នាស្ដាប់ទាំងលោកម្ចាស់ហើយហ្នឹងគេថ្វាយអង្គមតែបន្តិចទៀតហ្នឹងសឹកទៅវិញអាចហើយហ្នឹងហើយព្រោះតែប្រពន្ធមើលមុខក៏ខ្លាចដែរកុំខ្លាចហ្នឹងហើយហ្នឹងហើយយើងលោកចាំសឹកទៅវិញចាំខ្លាចគេឥឡូវយើងនៅលោកនឹងឲ្យផ្ដាំញុំញោមផងកុំញុំមុខកញ្ញើដាក់លោកនឹងឲ្យញុំដាក់លោកបានសមអាត្មាស្អប់តាស្អប់ប្តីប្រពន្ធខ្លះតាពេលលោកទៅបិណ្ឌឆ្លោះគ្នាតែប្តីប្រពន្ធឯងសោះហ្នឹងចេញមកដាក់បាតមុខដូចកញ្ចងបាញ់ដៅទៅហាយនោះដូចដល់អាត្មាពេលខ្លះស្គាល់អាត្មាយ៉ាងចិត្តសឹកអាត្មាសួរញុំឯងមុខអីអញ្ចឹងបានអីមុខអញ្ចឹងតែគុណទៅឆ្លោះគ្នាហើយបាទអាត្មាថាញោមឯងឆ្លោះតែប្តីពុនញោមឯងហ្នឹងមកជួបលោកអញ្ញោមដាក់លោកសិនទៅដល់ពេលចេញទៅវិញចាំឆ្លោះគ្នាទៅទៅបាទកណាចំក៏បានអញ្ញោមតិចទៅអញ្ញោមអីលោកនេះហើយយកលុយមកឲ្យឯង1500សោះហ្នឹងមកកញ្ញើដាក់ឯងទៀតបានអី10000 20000នេះទៅអត់ទេបានអីដូចបងខ្ញុំទាវឯនេះទៅហ្នឹងហើយយក1500មកឲ្យឯងមកកញ្ញើដាក់ឯងទៀតធ្វើដូចឯងចង់បានណាស់ចឹងហ្នឹងហើយអា1500សោះហ្នឹងឲ្យលោកម្ចាស់ពីអស់នៅប្រគៀនក៏បានដែរអស់ហ្នឹងក៏បានមិនសឹកហ្នឹងអស់ហ្នឹងក៏បានម្ហង5000ដែរនេះក៏ឆ្លោះគ្នាតែប្តីពុនឯងសោះអាត្មាផ្ដាំឲ្យផ្ដាំទៀតណាហើយលោកអាចារ្យមានមហាននិយាយ
យើងឆ្លោះគ្នាប្តីប្រពន្ធឯងពេលដែលមកដាក់បាតលោកធ្វើម៉េចអញ្ញឹមដាក់លោកសិនណែប្រយ័ត្នកោតជាក្រោយយ៉ាដូចយើងបញ្ញាប៉ាណាអាត្មាមិនសម្ដែងបន្តទេដោយសារពេលវេលាដល់ទេប៉ុន្តែអាត្មាចេះបញ្ជាក់យកខ្លីៗទៅអញ្ចឹងធ្វើអីក៏ដោយគុំក្បត់ប្តីប្រពន្ធឯងបើចង់រកស៊ីឲ្យមានបានគឺស្មោះត្រង់ជាមួយប្តីប្រពន្ធឯងអាហ្នឹងរកស៊ីមានណាហ្នឹងហើយមានណាត្រូវស្មោះត្រង់ជាមួយប្តីប្រពន្ធទៅណាមកណាត្រូវចេះប្រាប់នាងបងអ่ะអីខ្ញុំទៅធ្វើបនវត្តណាថ្ងៃហ្នឹងមហូបអីអូនអេប្តីគេសួរញ៉ោណាមិនអាត្មាមិនដែលធ្លាប់មានប្រពន្ធទេប៉ុន្តែយើងនិយាយអញ្ចឹងទៅថ្ងៃហ្នឹងមាន់ដុតអូនអឺហើយប្តីគេថាអូបើមាន់ដុតទៅវត្តប្រទេសដីអូនទៅវត្តប្រទេសដីហើយដល់សួរថាអូនថ្ងៃហ្នឹងមហូបអីថ្ងៃហ្នឹងមកជួបប៉ុន្តែយើងប្រហុករៀងច្រើនតិចរៀងធំប្រហុកអើទៅវត្តពីញហើយលោកនេះបានព្រះអង្គស្វាយបានអាត្មាប្រអាប់រហូតកាលមុនមានហ៊ានណាខ្លាចគេនោះខ្លាចឥឡូវអត់អីលែងសូវអីជីកឡានជាមួយឯងប្រាប់វិធីសាស្ត្រថាឲ្យមុខក្រាស់ខ្លះទៅអត់ទៅមិនហ៊ានហ្នឹងព្រោះជំទាវខ្លះមើលណាតែយើងមិនមាត់គាត់មិននេះដែរហ្នឹងទោះតែយើងរៀងមាត់ដែរបានគាត់ឲ្យហើយបើយើងនៅតែស្ងៀមមិនគាត់ឲ្យបើទោះយើងមាត់ខ្លះហើយបើយើងមិនមាត់គេមិនឲ្យនៅស្ងៀមនោះប្រាប់ខ្លះទៅនឹងហើយរៀនសុំរៀនហាខ្លះទៅយើងផ្គប់ចិត្តអ្នកតន្ត្រីមិនត្រូវទេញញោមចង់ដើម្បីឲ្យបានបុណ្យបានកុសលទាំងអស់គ្នាដើម្បីឲ្យរើស៊ីមានបានត្រូវធ្វើម៉េចញញោមត្រូវស្មោះត្រង់ជាមួយគ្នានឹងគ្នាគុំក្បត់គ្នាឲ្យសាងសេចក្តីល្អនោះឲ្យបានល្អយើងមិនមើលចិត្តនេះមានស្លាប់ទៅមានទៀតមិនមែនទេញាតិញោមពុទ្ធបរិស័ទទាំងឡាយដូចរឿងមួយអាសម្ដែងតិចចប់រឿងប្តីប្រពន្ធពីរនាក់អាមាមិនទាន់បានសម្ដែងមុនអាមាធ្លាប់លើកសម្ដែងភាសាប្តីប្រពន្ធពីរនាក់ហ្នឹងក្រណាស់ញាតិញោមក្រដល់ទៅពេលក្រអញ្ចឹងទៅជីវិតរបស់គាត់ហ្នឹងរើស៊ីកាប់អស់លក់ក្រហើយកូនមកគាត់គ្មានទេញាតិញោមដឹងអ្នកអត់កូនដោយសារអីហ៎អើញាតិញោមញាតិញោមនៅក្រៅស្ដាប់អ្នកដែលអត់មានកូនមកគ្រាប់សោះដោយសារអីហ៎ដោយសារជាតិមុនស្ងោពងទាកូនស៊ីអត់មានចៃលោកស៊ីតែម្នាក់ឯងចង់យកឲ្យសមមុខបានមកកើតជាតិនោះអត់មានកូនមកគ្រាប់ឲ្យសមមុខអូយបងញាតិសោយស្រស់អាញឹមយ៉ាងបានល្អធ្វើបន់ជូនអ្នកម្ដាយយើងឲ្យអញ្ញមដាយមានភឿនអញ្ញមណើឃើញណើឃើញមើលគាត់អញ្ញមដាក់អាត្មាប៉ិនយប់ហ្នឹងហាមទៅលេងអាម៉ាបានមិនម៉ាយមកលេងម៉ងពីរអង្គនេះទៅមកប្រាប់លោកថាលោកចៅអើយកុំអាសឹកអីណើជាពិសេសលោកម្ចាស់ខាងលិចលោកចៅអើយកុំអាសឹកអីប្រពន្ធអត់មានអីស៊ីទេចឹងបានថាមិនមកអីហ្នឹងហើយលោកយាយឧបាសិកាមានភឿនទៅកាឋានសួរអីមកជួយប្រាប់កំណត់ផងដល់តែពេលអញ្ចឹងញាតិញោមរើស៊ីខាងកាប់អស់លក់ហេយាយចិត្តទៅជួអីញាតិញោមនៅចាំនៅវត្តនោះខាតបច្ច័យកសាងអាត្មាណាអឺមួយថ្ងៃអឺម៉ោង 7:09 ហ្នឹងញាតិញោមអឺហ្នឹងហើយអាត្មាពោចេញវិសាអាត្មាត្រូវការលៀបឆ្នាំរបងវត្តអឺតើមកចាញ់ស្រាប់អាដាមពេកពេលអាដាមបើកភ្លើងមកចាំងមកវត្តអាត្មាអាព្រះសីដល់ចាំមើលតើអាត្មាលៀបឆ្នាំហើយ
ហ្នឹងហើយហើយហ្នឹងឲ្យលៀបពងមាសប៉ុន្តែអត់មានលុយលៀបអត់បានពងមាសញញុំឲ្យបានតែពណ៌អីទៅចាំមើលពណ៌ត្រាវហ្នឹងពណ៌អីមិនដឹងអើអាត្មាវិញបើអាត្មាកុំអត់នេះណាកុំអីលៀបខ្ជូងហ្មងចឹងអត់លុយហើយបើអាដាមណាមកដូចអាដាមមកដឹកគុណមិនរបងដឹកគុណមិនខ្មៅម៉េចមកវាអត់លុយនោះអាដាមហ្នឹងហើយឲ្យគាត់ជួយតែមិនថាបបាដែរញញុំឲ្យសេដ្ឋកិច្ចកំពុងធ្លាក់អញ្ចឹងគឺថាមិនបានពងមាសទេដំបងអាត្មាស្រឡាញ់ពងមាសណាស់ចង់ឲ្យបានពងមាសឲ្យដាក់ភ្លើងទៅពេលដែលយើងបើកភ្លើងអាដាមគាត់បើកពីខាងសាលាខែតមកយើងបើកពីវត្តទៅវាចាំងនៅអាកណ្ដាលទឹកហ្នឹងទៅស្អាតញញុំមិនតែចង់ចាញ់ឈ្នះមែនទេបើចង់ឈ្នះមិនឈ្នះគេគេប្រើភ្លើងរត់អាឯងភ្លើងឯកជនហ្នឹងភ្លើងឯកជនហ្នឹងចាំមិនថាប្រថុយបើថាលោកម្ចាស់ពីអស់ហ្នឹងបួសមួយឆ្នាំសាក់មើលបើកជាប់តែមួយឆ្នាំឲ្យលោកអ្នកចាញ់លុយហើយលោកជំទាវរ៉េគាត់គ្មាននេះណាគាត់ឲ្យទៅដល់ខែអារឿងបុនគាត់ធ្វើផ្សេងប៉ុន្តែគាត់ថាហេរឿងភ្លើងគាត់ផ្សេងពេលខ្លះញោមសុំមួយខែមកហេអាហ្នឹងអត់បានទេដឹកគុណអាហ្នឹងការរស់ស៊ីរបស់គេតែបើប្រគិនកណាប្រគិនផ្សេងប៉ុន្តែអារឿងថ្លៃភ្លើងអាហ្នឹងខាងរដ្ឋផ្សេងប៉ុន្តែវិធីសាស្ត្ររបស់គាត់តាប៉ិតបើគាត់ចង់ប្រគិនក៏បានដែរបើគាត់មិនប្រគិននោះវាអស់ច្រើនហ្នឹងហើយខែខែរាប់លានហ្នឹងអឺហ្នឹងហើយហើយគាត់នេះគាត់តែមុនចូលបច្ច័យកសាងជាមួយវត្តអាត្មានោះក៏ច្រើនដែរអឺច្រើនណាស់ខ្ញុំទៅរ៉េហ្នឹងគាត់ចូលបច្ច័យកសាងវត្តអាត្មាច្រើនណាស់ហើយមួយខែមួយខែបុណ្យផ្ទះគាត់មិនក្រោមពី2ដងអីទេហើយអាត្មាទៅផ្ទះគាត់មួយឆ្នាំ3ដងមួយឆ្នាំដឹងតែ3ដងគាត់ធ្វើបុណ្យណាអឺធ្វើបុណ្យណាហើយសោះឡានៅក្នុងសាលាខ្ញុំដឹងសោះឡាពីណាសោះឡាលោកខ្ញុំជំទាវរ៉េហ្នឹងហើយហាមអាត្មាដល់ហើយជំទាវហៅបងធម្មតាបានទេដឹកគុណអាត្មាចេះតែច្រឡំមាត់ចេះគេហៅថាជក់មាត់មួយគាត់ហ្នឹងហើយធ្វើបុណ្យណាធ្វើបុណ្យមួយវត្តអាត្មាណាចូលបច្ច័យកសាងចូលអីហ្នឹងអញ្ចឹងមុននឹងបញ្ចប់ថាយើងត្រូវថែរក្សានៅតម្លៃរបស់យើងហើយខំប្រឹងរកទាំងអស់គ្នាស្មោះត្រង់ជាមួយប្តីប្រពន្ធដល់តែពេលអញ្ចឹងញោមនិយាយដោយសង្ខេបទៅកាប់អស់ដល់តែពេលទៅកាប់អស់ទេវតាមួយថងអាណិតប្តីប្រពន្ធហ្នឹងណាទៅសុំប្រអិនបបិតប្រងដល់ចម្រើនខ្ញុំព្រះអង្គចង់ជួយប្តីប្រពន្ធពីរនាក់ហ្នឹងណាព្រះអង្គប្អូនថាណែមិនបាច់ជួយទេជួយមិនខ្មិចក៏ជួយមិនបានណាខ្ញុំចង់ជួយព្រះអង្គបើណែឯងមកស្ដាប់ខ្ញុំបើណែឯងមកស្ដាប់យើងនេះណែឯងជួយដល់ទៅពេលទៅញញុំមានណានិមិត្តមាសអាផ្លូវណាបរោះហ្នឹងប្តីប្រពន្ធធ្លាប់ដើរផ្លូវណានិមិត្តមាសផ្លូវហ្នឹងដល់ទៅពេលថ្ងៃហ្នឹងធ្លាប់ដើរអាផ្លូវខាងជើងហ្នឹងដល់ស្អែកឡើងទៅដើរផ្លូវខាងត្បូងណាឆ្កុយអតិបដានិមិត្តមាសណាផ្លូវខាងត្បូងហ្នឹងខាងជើងហ្នឹងដល់ដល់ពេលស្អែកឡើងទេវតានិមិត្តអាផ្លូវខាងត្បូងហ្នឹងគាត់ដើរទៅផ្លូវកើតណាឆ្កុយហ្នឹងទៅស្អែកទេវតានិមិត្តផ្លូវខាងកើតហ្នឹងទៀតដល់ដល់ពេលនិមិត្តមាសណាផ្លូវខាងកើតហ្នឹងគាត់ទៅដើរផ្លូវខាងលិចណាឆ្កុយហ្នឹងទៅដល់ដល់ពេលហ្នឹងទេវតាហ្នឹងអីមិនចេះដល់ដល់ពេលចុងក្រោយហ្នឹងទេវតាមិនដែរទេវតាចេះក្តៅក្រហាយដែរតាដល់ដល់ពេលក្តៅក្រហាយពេកនិមិត្តមាសអាកន្លែងណាដែលបរោះនឹងកាប់អស់ទៅនឹងដល់តែកាប់កលែងណានិមិត្តមាសកលែងនឹងមកដល់តែកាប់ទៅម៉ែហើយចំញាតិញោមចំមាសនឹងឯងមកហប់ធំដល់ពេលកាប់ចំចឹងទៅបរោះនឹងក៏កាយមកកាយមកយ៉ាប់
ឃើញនឹងកាយមកបើកមុខសុទ្ធតែមាសអូអូពីអ្នកប្តីប្រពន្ធនឹងញាតិញោមហើយពីអ្នកប្តីប្រពន្ធយកមាសមកនឹងអូយអូពីអ្នកប្តីប្រពន្ធនឹងដល់តែពេលអញ្ចឹងគិតមិនឯងទៅតាមស្លមកថ្ងៃនឹងអស់ប្រមាណក៏អស់ទៅចំណាយប្រមាណក៏ចំណាយធ្វើមហូបណាឆ្ងាញ់ឆ្ងាញ់ឲ្យខ្ញុំមានកម្លាំងដើម្បីលីមាសនឹងយកទៅផ្ទះប្រពន្ធឯណាលឺអញ្ចឹងអូញាតិញោមទៅខ្ចីគេប្រមាណក៏ខ្ចីដែរគេកាត់ការប្រមាណក៏ឲ្យគេដែរឲ្យតែបានលុយនឹងយកមកធ្វើមហូបឆ្ងាញ់ឆ្ងាញ់យកឲ្យប្តីដល់តែពេលប្រពន្ធដើរទៅធ្វើមហូបនៅផ្ទះប្តីនឹងកើតកំណត់ឃើញហ៎កំណត់ក្បត់ប្រពន្ធអេអញមានមហាប់ដែរបើសិនជាអញសម្លាប់យាយនឹងចោលព្រាមនឹងគិតអញ្ចឹងហ៎សម្លាប់យាយនឹងចោលមាសមហាប់នឹងស្រីក្មេងណាមិនយកអញអីហ៎នឹងហើយហើយដល់តែពេលអញ្ចឹងប្រពន្ធនឹងដូចគ្នាញញុំទៅដល់ផ្ទះវិញដាក់ថ្នាំអង្គធីននៅក្នុងអាបាយមហូបហ្នឹងគាត់ថាបើអញសម្លាប់តាហ្នឹងមាសមហាប់ហ្នឹងបានមកប្រុសក្មេងណាមិនយកអញឃើញទេកោតចិត្តគំនិតឈួតជ្រូកទាំងពីរនេះអញ្ចឹងឃើញទេដល់តែពេលនេះមានណាតាហ្នឹងគាត់យកអាចនិចរបស់គាត់នឹងជីកជាអណ្ដៅអណ្ដៅពេលដែលយាយនឹងដើរមកហើយយាយនឹងគាត់គ្មានបានដឹងណាដល់តែពេលអញ្ចឹងទៅមានណាយាយនឹងក៏ដាំបាយដាំអុយធ្វើមហូបឆ្ងាញ់ណាស់ឆ្ងាញ់ដល់តែពេលធ្វើហើយយកអាថ្នាំអាថ្នាំពុលហើយយើងគេហៅថ្នាំអង្គត្រៀនអញ្ចឹងចុះយកមកដាក់ក្នុងមហូបហ្នឹងដល់តែយកមកដាក់មានណាដើរទៅវិញអាឡៃទៅសបាយចិត្តទៅអូអញបានមាសអញបានមាសហើយថ្ងៃហ្នឹងតានឹងប្រកបជាស្លាប់អញបានមាសហ្នឹងប្រុសក្មេងណាមិនយកអញចិត្តទៅគិតចេះគិតចុះគេគិតកំណត់អាក្រក់ដល់តែពេលដើរដើរទៅគ្មានបានមើលផ្លូវណាផងអាដៅហ្នឹងជុងអាឈើស្រួយដែលតានឹងដាក់ទៅក៏ស្លាប់ទៅតានឹងគ្រាន់តែឃើញប្រពន្ធស្លាប់ព្រៀមអត់មានយំទេអូយអូចុះបានយាយនឹងស្លាប់ហើយហ្នឹងហើយហើយយាយនឹងមើលតិចដូចយាយណាចាំមើលតិចមកសភ័យខ្លួនទៅឲ្យលោកពីរអង្គនោះអ្នកដាក់ឲ្យទៅនឹងយាយណាចប់ឥឡូវបាច់ធ្វើមុខអីនេះទេអាត្មាចប់ឥឡូវមិននៅយូរទេអឺដល់ពេលអញ្ចឹងមានណាតានឹងកំពុងយកបាយមកខំប្រឹងស៊ីឲ្យឆ្អែតអាអាងលីមាសយកទៅផ្ទះកាយញាត់កាយញាត់ញាតិញោម5នាទីអាថ្នាំនឹងវាចូលទៅវាចូលទៅនោះដាច់ពវៀនដាច់ពតាំងចូលក្នុងផ្លើមក្នុងប្រមាត់នោះស្លាប់បាត់តាំងពីអ្នកប្តីប្រពន្ធនឹងអានឹងឲ្យកំណត់អាក្រក់គេហៅថាអត់ស្មោះត្រង់ជាមួយគ្នាភរិយាក៏ក្បត់ស្វាមីក៏ក្បត់ភរិយាទីបំផុតទៅណាញាតិញោមដាំក្បាលចុះធ្លាក់ទៅក្នុងប៉ែតរួចទាំងអស់គ្នាដោយសារអីកំណត់ក្បត់គ្នានឹងដល់អញ្ចឹងមានអាទេវតាធ្វើមុខអេះម៉េះទៅថ្វាយអង្គមព្រះអិនព្រះអិនសួរថាម៉េចអីទេវតាបបិទ្ធមហារាជជួយមិនបានទេជួយមិនបានទេយើងប្រាប់ហើយថាមិនបាច់ជួយទេបរោះពីអ្នកប្តីប្រពន្ធនឹងនោះមនុស្សនឹងគ្មានបុណ្យទេជួយយ៉ាងម៉េចក៏មិនបានអញ្ចឹងអ្នកដែលគេមានបានហ្នឹងមិនបានដោយសារអឺអ្នកណាមកដាក់ឲ្យគឺបុណ្យរបស់គេណាហើយមិនបាច់ច្នៃគេទេតិចឃើញគេមានឡានលុយស៊ី500ចិត្តឃើញគេមានឡានលុយស៊ី300ចិត្តឃើញគេជិះឡង់ក្រេសឺឃើញគេជិះឡានទំនើបទៅច្នៃគេច្នៃមិនបានទេញាតិញោមកាន់តែច្នៃកាន់តែឆាប់ងាប់ជឿអាត្មាទេព្រោះអាការច្នៃយូរវាមិនញាតិញោមវាធ្វើឲ្យចិត្តយើងនឹងក្តៅក្រហាយវាធ្វើឲ្យចិត្តរបស់យើងនឹងគឺថាគេហៅថាក្រៀមក្រំ
កើតទុកយូរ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 ស្លាប់ឃើញហ៎ចិត្តក្តៅនឹងចឹងបានប្រពុតព្រះអង្គសម្ដែងថាកុំឲ្យចិត្តក្តៅឲ្យធ្វើចិត្តនឹងឲ្យតិចឲ្យស្រួលនៅក្នុងសន្តានរបស់យើងទាំងអស់គ្នានឹងទៅកាលណាបើចិត្តរបស់យើងមិនក្តៅទេចិត្តរបស់យើងនឹងឯងតិចទេធ្វើអីក៏ដោយក៏បានល្អក៏បានចម្រើនដែរឃើញហ៎អញ្ចឹងបានន័យថាធ្វើបុណ្យត្រូវធ្វើចិត្តឲ្យបរិសុទ្ធទាំងអស់គ្នាសូមអនុមោទនាបើអញ្ចឹងមកមិនបន្តអីវិញឆ្ងាយទៅទេក៏តែចង់ផ្ដាំថាធ្វើអីក៏ដោយត្រូវស្មោះត្រង់ជាមួយគ្នានឹងគ្នាកុំឲ្យដូចប្តីប្រពន្ធពីរនាក់នឹងណាញាតិញោមណាក៏កុំឲ្យដូចប្តីប្រពន្ធពីរនាក់នឹងមានអាចតែមានបានចង់សម្លាប់គ្នាទៅវិញទៅមកកុំអីនឹងឯងកុំអីត្រូវញ៉ាំងចិត្តបរិសុទ្ធចំពោះគ្នានឹងគ្នាកាលណាបើយើងស្មោះត្រង់ចំពោះគ្នានឹងគ្នាទេវតានឹងគឺគេចាំថែរក្សាយើងទាំងអស់គ្នាឲ្យរកទៅកាន់តែមានបានតិចតិចជុំទាំងអស់គ្នាហ្នឹងហើយកាន់តែតិចតិចជុំទាំងអស់គ្នាអញ្ចឹងប៉ុណ្ណឹងចុះពធទេសនារបស់អាត្មាមិនបន្តទេព្រោះម៉ោង9ហើយអញ្ចឹងអាត្មាសូមបញ្ចប់នៅពធទេសនានេះតែម្ដងមុននឹងបញ្ចប់ពធទេសនាសូមប្រមូលបុណ្យមហាកុសលទាំងអស់ដែលកើតអំពីការសម្ដែងពធនេះពទុះចំពោះទៅបុព្វការីជនមានមេត្តាបៃតាជីដូនជីតាមកកងទាំងអស់ដែលបានបែកបាក់ចែកឋានទៅកាន់លោកខាងមុខជាពិសេសលោកយាយបាលសិកាមានភឿនសម្រាប់លោកយាយបានទទួលនៅចំណែកបុណ្យអំពីអាត្មាភាពបានខំសម្ដែងពធក្នុងឱកាសវេលាគ្រានេះមួយចំណែកទៀតបើបានទទួលហើយសូមឲ្យបានសុខបានសានបើបានសុខបានសានហើយសូមឲ្យរត់ទៅសុខសានជាភយភាពដល់អំណាចទៀនដល់អំណាចបុណ្យតែកូនចៅបានប្រកក្នុងឱកាសវេលាគ្រានេះបើបានសុខបានសានហើយជួយឲ្យពើកូនចៅសុខសាទុកាទាំងអស់ជាពិសេសបងប្រុសបងស្រីនេះឲ្យចម្រុងចម្រើនកុំឲ្យមានរោគគៀបជាតិបៀតបៀនហើយរោគគៀននឹងសូមឲ្យឆាប់ជាទៅប៉ុណ្ណាហើយអ្ហ្មិចទេក្បាលពោះនឹងមិនទេក្បាលពោះនោះជាយ៉ាងអញ្ជាអត់ទេញោមឲ្យតែត្រូវជាមួយធាត់ឲ្យឆាប់ជាហ្នឹងមិនគាត់ឈឺអីក៏ដោយឲ្យត្រូវមួយធាត់គឺឆាប់ជាយ៉ាងហ្មងកាមហ្នឹងអញ្ចឹងមកសោតតែម្ដងងើបក្រេះហ្នឹងហើយអញ្ចឹងអត់ទេថ្ងៃក្រោយឲ្យតែគាត់លើថាគាត់ឈឺបាញ់មុនក៏មកដែរមកដល់ប្រគិនភេជ្ជៈមកដល់ប្រគិនភេជ្ជៈលើកទី2ប្រគិនភេជ្ជៈដល់ទៅមកលើកទី3បយុឆ្កែដេញខំហើយលោកនេះមកទៅឯងគ្មានឈឺហ្មងមកទៅស្អីនិយាយលេងទេគាត់ថាគាត់ចូលចិត្តធរញញុំហើយជាពិសេសចូលចិត្តវត្តប្រទេសដីអរគុណសម្រាប់ទឹកចិត្តបងប្រុសបងស្រីហើយជូនពរញញុំពុតបរិស័ទទាំងអស់ហើយជាពិសេសគឺថាញញុំបានស្ដាប់ពធទេសនានេះសូមឲ្យបានបុណ្យបានកុសលស្មើស្មើគ្នាជូនពរឲ្យហេងហេងទាំងអស់គ្នាណាហើយចាមានឲ្យហេងហ្នឹងហើយហើយលោកបានមកកំណប់ឯដុល្លារដូរអីគេណាដុកមកដើរលេងផងហើយញាតិញោមខ្លះចេះថាឯគុណព្រមទិញឡានគាត់ទៅឲ្យអាត្មាទិញឡានទិញឡានទិញឡានមកលឿងអីបើចាប់គេមិនទាន់សងគេរួចផងហ្នឹងហើយទៅទិញឡានទិញឡានហ្នឹងហើយនៅចាប់ថ្លៃជាងចាប់ថ្លៃអីគេញាតិញោមច្រើនណាអឺហើយឥឡូវនឹងខំរកបច្ច័យដើម្បីទិញថ្នាំលាបថ្នាំអីឲ្យបានហើយហ្នឹងណាព្រោះអាត្មាមិនទៀងដែរទេអាត្មាមិនបានប្រកាសថានៅនេះអីទៀតឬក៏យ៉ាងម៉េចអាត្មាមិនទាន់ទៀងទេតាមស្រួលសេដ្ឋកិច្ចអាចនឹងឡើងកៃឡូសម្ដេចបវរទៅប្តីហ៊ុនម៉ាណែតគាត់ខំប្រឹងឲ្យបានសេដ្ឋកិច្ចឡើងទៅតាមស្រួលអាត្មាអាចទៅពុះដីលោលក់នៅឋានប្រច័នក៏មានដែរទៅជាមួយលោកពីរអង្គនេះហើយមួយអង្គខាងលិចឲ្យទៅវិញមកអង្គខាងកើតទុកមកបាយសឹកបាយអីទេបាយម៉ាចាំមិនដឹងឲ្យប្រាក់ខែទៅហ្នឹងហើយ
ឧទាហរណ៍ថាលក់ដី1គីឡូបានប៉ុន្មានក្បាល10ក្បាល10បដោយ25ក្រោយលើគេឲ្យបាន100,000ទេចាំកណាឲ្យ1000ចាយទៅអ្នកឃើញរឿងដីនឹងញោមអាត្មាហ្នឹងលោកកូនលោកកូនដីម៉ែហ្នឹងគេឲ្យពីគេឲ្យ320,000ណាលោកកូនអាត្មាអាត្មាក៏អាត្មាបញ្ញោះគាត់ដែរខ្ញុំលីនហ្នឹងហ្នឹងហើយខ្ញុំលីនហ្នឹង320,000ហើយណាកូនអាត្មាដល់លក់ដែរញោមអាត្មាឲ្យ10,000ចុះ310,000មកពួកគេមកហ៊ីលក់មិនចេះលើតែអាត្មាថាខ្ញុំអត់លក់ទេដល់តែឥឡូវមានណាគេឲ្យតែ140,000ធ្វើមុខអេះម៉េះអេះម៉េះហ្នឹងអាគេឲ្យ320,000ព្រមលក់ទេអាត្មានិយាយលេងអាត្មាថាបើបាន320,000ស្មើយក30,000ញោមឯងយកតែ20,000បានទេឮតែអាត្មានិយាយចឹងឈប់លក់ហ្មងដល់ចឹងអត់ថាអាត្មានៅជាពាក់គេដែរទៅដៅក៏ហាយញោមក៏ដៅក៏ហាយហើយញោមណាអាមេរិកចឹងដែរដល់អាត្មានិយាយថ្ងៃមុនហ្នឹងឥឡូវសាមញ្ញឲ្យចាក់ថ្នាំឲ្យឆ្កែទេហ្នឹងហើយមិនទាន់ផ្ញើលុយមកឲ្យគេទេបើប៉ុន្តែគាត់ថាអាត្មាវាគេហៅថាប្រុសស្អាតប្រចាំទីដីហ្នឹងចាក់ថ្នាំគេអត់យកលុយទេធ្វើអីក៏ដោយគេអត់យកលុយទេអាហ្នឹងធ្វើ10,000អីបើថាធ្វើ100,000គេយកចង់ clip មិនចង់ចេះនិយាយឲ្យញោមសើចសប្បាយទៅព្រោះហ្នឹងហើយតាមពិតអត់ទេវាឈឺហើយដល់យ៉ាងញោមអាត្មានៅអាមេរិកគាត់ទេមកឲ្យចាក់ថ្នាំចាក់អីហ្នឹងប៉ុន្តែការ live ហ្នឹងដឹងមើលឃើញឃើញព្រោះបើ live អាត្មាប្រហែលជាមើលឃើញថ្ងៃមុនឲ្យអាត្មា live គាត់ថាមើលឃើញខំអាត្មាអត់ឡាយឲ្យស្ដាប់កូនឯងអត់ដែលឡាយឲ្យម៉ែស្ដាប់ប្រយ័ត្នអត់លុយហីគំរាមឯងអញ្ចឹងទៀតហើយប្រហែលជាចិត្តកលាស់ឆ្នាំហើយទើបមិនទាន់បានឃើញមករៀលទេល្មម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 បញ្ចេញខ្លះហើយហ្នឹងហើយល្មមបញ្ចេញខ្លះហើយកលាស់ឆ្នាំហើយលោកម្ចាស់នេះផ្ដាំឲ្យអាត្មានិយាយទេល្មមបញ្ចេញខ្លះហើយកុំទុកលុយច្រើនពេកហ្នឹងហើយចាញ់ខ្លះហើយអាត្មាបានចៃអាចារ្យមានចៃខ្លះដល់អញ្ចឹងប៉ុណ្ណឹងចោះញាតិញោមណាហើយខំប្រឹងសំសំបុណ្យទាំងអស់គ្នាទាំងបងប្រុសទាំងបងស្រីជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ហើយអ្នកនៅក្រៅស្ដាប់ឮហើយសំឡេងអាត្មាមកពោសັດនឹងរកគ្មាននេះសំឡេងនេះអំណាចណាស់ញាតិញោមសោតបរាជិត5 10ថ្ងៃហ៎ទំលេងនៅតែដដែលប៉ាត់បានសំលេងនេះរកគ្មានទេអើមកនិយាយរុំប៉ាវមកពោសັດនិយាយរុំថាប៉ាវមកស្រុកខ្មែរហ្មងនិយាយទៅហើយបារាបើមានបារាណាប្រុសប្រហែលវត្តប្រទេសដីស្មាសឹងឲ្យកោមកជាហៀមរើមានបារាណាប្រុសប្រហែលវត្តប្រទេសដីទេប៉ុន្តែសូត្រ4 10ថ្ងៃនេះគ្មានបានមករៀលទេប្រុសព្រៃទីផ្លេចបោជាលុយគេអាឡៃស្ដាប់សំឡេងស្ដាប់ស្ដាប់ទៅដល់ពេលស្ដាប់ចុះអ៊ុបរស់ណាកូនម្ចាស់ស្វែងគុំលាគ្មានឲ្យឯងមករៀលទេដល់ក៏ហាយហ្នឹងចឹងចឹងអីអ៊ុបរស់ពេកអឺ5 10ថ្ងៃនេះចាំបានថាចិត្តតែខំសំសំបន់ទៅញញុះអាត្មាមានទឹកគិតអីទេទៅចង់បានអីទេលុយកាក់ហ្នឹងហើយមិនថាមិនចង់បានទេលុយកាក់ពេលខ្លះយើងគិតរឿងបន់ច្រើនជាងលុយកាក់ហ្នឹងវាបន្តបន្សំទេញញុះពេញចិត្តក៏បូជាទៅបើញាតិញោមភ្លេចក៏ភ្លេចទៅចាំសរុបថ្ងៃជុំក៏បានដែរឥឡូវនេះញាតិញោមចាំអាចារ្យមានចាំជួយថតអ្នកស្ដាប់ថតអាត្មាទាំងអស់ហ្នឹងថតឲ្យជាប់ថ្ងៃជុំបើមិនឃើញទេអាត្មាឲ្យយាយភឿនតាមគ្រប់ផ្ទះហ្នឹងអឺអត់ឃើញទេពូបងអូនៅណាអូអ្នកកំពុងសោមថ្ងៃមុនអ្នកកំពុងសោមមកម្លានអឺចូលបច្ច័យអាត្មាឡើងមកថា
ញ្ចឹងបានអាត្មាចេះឆ្ងល់ប្រភពមុខមូលមូលដូចកពតអញ្ចឹងណានៅកំពង់សោមសោះអូអ្នកកំពង់សោមបើអញ្ចឹងគឺថាជូនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានបុណ្យបានសរស្មើស្មើគ្នាសូមអនុមោទនា